សួរអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមកធ្វើ steak សាច់គោបែបខ្មែរនិយាយតែខ្ញុំចេះតែធ្វើតាមការនឹកឃើញរបស់ខ្ញុំទេឥឡូវខ្ញុំមកហាន់ចេកថាវភាសាខ្ញុំចូលចិត្តផ្ទាប់ចេកថាវជាមួយសាច់គោបន្ទាប់មកគឺខ្ទឹមសគឺផ្ទាប់ជាមួយសាច់គោគឺត្រូវគ្នាណាស់ហាន់វាស្ដាងចឹងមកកុំឲ្យវាខាលពេលដែលយើងញ៉ាំទាំងដុំវាខាលខ្លាំងវាហឹរខ្លាំងណាហើយបន្ទាប់មកយើងទៅរៀបវាដាក់ចានមកទុកវាមួយឡែកសិនឥឡូវយើងមកហាន់សាច់គោគឺខ្ញុំដាក់តាបន្តិចទេឯសារយើងធ្វើតែ2ដុំទេហាន់វាទៅនិយាយចឹងសាច់គោនេះល្អណាស់សាច់គោខ្មែរមើលសាច់វាផុយហើយឡើងក្រហមឆេះហ្មងហាន់វាជារាកចឹងមកដើម្បីស្រួលយើងហាន់វាជាចំណិតតូចតបមកយើងចាប់ផ្ដើមហាន់វាជាចំណិតតូចចឹងដើម្បីឲ្យស្រួលក្លុកឥឡូវខ្ញុំហាន់ហើយឃើញសាច់គោវាឡើងក្រហមឥឡូវខ្ញុំយកវាក្លុកសិនឲ្យវារាងម៉ត់ក្លុកខ្ញុំដាក់ប្រេងល្ងបន្តិចប្រេងខ្យងបន្តិចហើយនឹងម្រេចតបមកយើងដាក់ស្ករបន្តិចប៊ីចេងបន្តិចចុងក្រោយទឹកស៊ីអ៊ីវហើយនឹងរ៉ឹតឌីបន្តិចតបមកយើងក្លុកវាទៅដល់ពេលក្លុកវាហើយខ្ញុំចែកសាច់ចេញជាពីរសិនជាយើងដាក់ទាំងអស់តែមួយវាក្រាស់ពេកវាជៀនទៅវាឆ្អិនតែខាងក្រៅបើអ្នកចូលចិត្តញ៉ាំរាងឆៅដាក់ក្រាស់ល្អដោយសារយើងហាន់មកវាចេញទឹកចេញឈាមខាងក្នុងអញ្ចឹងណាដូច steak អញ្ចឹងណាតែនេះខ្ញុំដោយសារខ្ញុំចង់ញ៉ាំវាឆាំអញ្ចឹងមកខ្ញុំយកវាទៅកិនអញ្ចឹងឲ្យវាម៉ត់សាច់ល្អិតទៅយើងស្រួលញ៉ាំជាងសាច់ទាំងដុំអញ្ចឹងណាឥឡូវខ្ញុំនេះវាហើយខ្ញុំដាក់ប៊ឺចូលវាប្រើខ្លាញ់តិចពេលខ្ញុំអាំងវាជាមួយប៊ឺវាឈ្ងុយខ្លាំងអញ្ចឹងយើងប្រែទៅប្រែមកតទៅវាឆ្អិនទៅបើអ្នកអត់ចូលចិត្តញ៉ាំឆ្អិនទេដាក់មកត្រឡប់បានតែខ្ញុំចង់ឲ្យវារាងឆ្អិនដល់ខាងក្នុងទៅខ្ញុំចៀនវារាងយូរបន្តិចខ្ញុំប្រែវាប្រែទៅប្រែមកតវាលែងចេញក្រហមខាងក្នុងអញ្ចឹងឥឡូវឆ្អិនហើយខ្ញុំយកវាដាក់ចានតបមកដល់ពេលញ៉ាំហើយនេះដល់គ្នាទៅមើលខ្ញុំញ៉ាំទាំងអស់គ្នាទេទាំងអស់គ្នាខ្ញុំភ្លេចប្រាប់ទឹកដែលខ្ញុំជ្រលក់សាច់គោ steak ហ្នឹងគឺទឹកតៅហ៊ូ